My CEO bestie is finally engaged. ត្រង់ girly មានជាការត្រូវបើកឡានទៅភ្ជាប់ពាក្យពូម៉ាក់ដោយខ្លួនឯងហើយសំខាន់ playlist ផឹកហ្នឹងគឺ sad មែនតើអ្នកទាំងអស់គ្នា sad យក sad យកបដ ாய் ហើយមានអារម្មណ៍ថា make up ខ្ញុំថ្ងៃហ្នឹងដូចរៀងអត់សូវមានពណ៌បន្ទប់ខ្ញុំរៀងល្ងិតដល់ពេលដាក់ color ពណ៌ដាក់ color ភ្នែកអីចេញមកដូចអត់ឃើញពណ៌ហ្មងបើថាក្រែមមាត់គឺភ្លេចលាបរហូតចេញមក make up រៀងស្រាលប៉ុន្តែសក់ដូចជារៀងខ្ជូតដូចស្រឡាញ់ម៉ូដហ្នឹងហ្មងណា And now យើងដល់ផ្ទះកម្មវិធីគេហើយខ្ញុំស្មានតែខ្ញុំអត់បានចូលកម្មវិធីពូម៉ាក់ឲ្យព្រោះភ្ញៀវតាមតែម៉ោង8 8កន្លះមនុស្សឆនសាហាវតួស្រីថ្ងៃហ្នឹងគាត់សប្បាយចិត្តដល់ជុំទៅ make up គាត់ចូលឡើងផ្លាំមុខស្អាតមែនតាននិយាយទៅមនុស្សគេមានគូតដងគេផាត់មុខមិនក៏ស្អាតដែរមុខឡើងស្រស់អញញឹមហ្មងណា អាតអាតមិនកើត ស្អាតនេះដល់វគ្គតួឯកស្រីកំពុងតែភ័យឯណាតួឯកស្រីនេះភ័យតាំងពីមួយអាទិត្យមុនហើយអាផឹកនឹងកាន់តភ័យនេះមុនពួកគាត់ចេញទៅគឺយើងបានថតជុំគ្នាមកប៉ុស្តិ៍ដែរហើយនេះកំពុងតែសម្ភារហូបពូម៉ាក់ខ្ញុំម្នាក់ទៀតដោយសារអត់ទាន់ឃើញគាត់លេចមុខមកទេហើយកន្លែងនេះឃើញពីរនាក់គាត់អូយសំគ្នាមែនតើឡើងស្អាតហ្មងណាអូយសប្បាយចិត្តជំនួសពូម៉ាក់ខ្លាំងខ្លាំងហ្មងមិនថាមនុស្សពីរនាក់អាបើជាគួរទោះបីបំបែកមិនទោះបីបែកគ្នាមិនក៏គេអាចរកផ្លូវមករកគ្នាវិញដែរ sticker លើកែវកាហ្វេនោះក៏ខ្ជូតដែររូបពីរនាក់គាត់ហើយកន្លែងនេះគឺដល់វគ្គម៉ាមីដឹកដៃកូនស្រីចេញទៅហើយហើយខ្ញុំអត់ដឹងមិនទេអាពេលឈុតហ្នឹងខ្ញុំឡើងមានអារម្មណ៍ថាញ័រដៃអំភើបបេះដូងលោតឡើងទុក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 ហ្មងរបៀបសប្បាយចិត្តជំនួសពូម៉ាក់ហ្មងណាហើយពេលគាត់ដឹកដៃទៅពួកខ្ញុំឡើងហូរពីក្រោយមកពួកខ្ញុំអំភើបខ្លាំងណាស់ណាអ្នកទាំងអស់គ្នារបៀបឡើង teary ហ្មង And finally, map is here. រយឆ្នាំនោះហើយអញ្ចឹងបើសិនជាលោកមានភាសាអញ្ចឹង មើលគ្រូទេលោក បាទអញ្ចឹងសូមផ្ទះដៃអបអរសាទរលោកជានេះបលការពីចំណាក់ តែបោះទៅមើលគ្រូទេខំ3ដងឯងហើយចូលខ្ចប់ពាក្យបាត់ហើយក ូនបកើតទេណាប្របីណាស់ចុះខ្ញុំសូមសួរចំណុចមួយទៀត រវល់ បើសិនជា រវល់រវល់លើខ្ចប់ មាន ពាក្យ ការខ្វះខាត ឃើញអត់មនុស្សរវល់ភ្ជាប់ពីអីប៉ុន្តែមនុស្សតនេតនេដូចពួកខ្ញុំគឺ single ធម្មតាពូម៉ាក់ខ្ញុំម្នាក់នេះស្ងាត់ស្ងាត់អៀនអៀនចឹងឯងប៉ុន្តែភ្ជាប់ពាក្យខែក្រោយដែរខ្ញុំបែបជាត្រូវធ្វើខ្លួនឯងឲ្យរៀងរវល់ចឹងទើបអាចរកគូបានឃើញមកទៅជាប់ពាក្យពូម៉ាក់បកាទាំងមូលចឹងទៅកម្មវិធីនៅរៀងយូរឃ្លានអីຕົកមកដុំសិនចាពូម៉ាក់ខ្ញុំអត់តន់ពាក់អញ្ជៀនទេចាំពូម៉ាក់ខ្ញុំពាក់អញ្ជៀនហើយចាំខ្ញុំទៅញ៉ាំឡែងឈុតនេះគឺយំទាំងម៉ាមីយំទាំងកូនស្រីតែម្ដងហើយតែខ្ញុំ edit ដល់វគ្គហ្នឹងណាដឹងតែអំភើបចិត្តចង់ស្រក់ទឹកភ្នែកហើយខ្ញុំនិយាយអញ្ចឹងណាអ្នកទាំងអស់គ្នាដឹងតែថាត្រាម៉ាហ្មងគេភ្ជាប់ពាក្យថៃបានម្នាក់ម្នាក់ដូចធុងត្រាម៉ាម៉ែអូយអ្នកទាំងអស់គ្នាមកពួកខ្ញុំស្គាល់គ្នា10ជាងឆ្នាំហើយពូម៉ាក់ឆ្លងកាត់អីគឺពួកខ្ញុំដឹងអញ្ចឹងដល់ពេលឃើញពូម៉ាក់មានក្តីសុខចឹងណាគឺអំភើបហ្មងអ្នកទាំងអស់គ្នាគឺសប្បាយចិត្តចេញពីចិត្តហ្មងហើយដែលពិសេសពីអ្នកគាត់ណាគឺមានថ្ងៃខែឆ្នាំកំណើតដូចគ្នា Are the odds to have a partner that share the same birthday ទាំងឆ្នាំទាំងថ្ងៃទាំងខែនិយាយទៅគឺដូចគ្នាតែម្ដងនិយាយទៅពីអ្នកគាត់គឺ meant to be ហ្មងអ្នកទាំងអស់គ្នាមើលមើលសំគ្នាយ៉ាងណា Finally ដល់វគ្គដែលពិសេសជាងគេហើយវគ្គពាក់ចិញ្ចៀន ពូម៉ាក់ខ្ញុំបានគូតដឹងឯណាចង់អ្នកទាំងអស់គ្នាអ្នកមើលហ៎កម្មវិធីបន្ទាប់មកគឺយើងញ៉ាំបាយថ្ងៃជុំគ្នាហើយមានជាការរាំរែកកំសាន្តជាមួយនឹងសាច់ញាតិទាំងអស់គ្នាព្រោះយើងគឺជាពូម៉ាក់បង្កើតរបស់ខាងស្រីចឹងម៉ាប់គឺមានភារកិច្ចត្រូវសប្បាយឲ្យអស់ដៃតែម្ដងនេះចា meaning អស់ពូម៉ាក់បង្កើតម៉ាក់ប៉ាអីគឺគាត់ស្គាល់ពួកខ្ញុំតែម្ដងហើយនេះម៉ាក់គាត់កំពុងតែនិយាយរឿងម៉ាក់ចូលចិត្តញ៉ាំម្ហូបបកកុងណាបើ BA របស់ Sleep Baby នេះគឺខ្ជូតមែនតើរៈបត់ហមបានគ្រប់បត់តែម្ដងសូរ៉ាកាន់តែជ្រាបពូម៉ាក់ខ្ញុំកាន់តែសាហាវណាអូដល់កតែម្ដងសបាយសាហាវហើយម៉ាក់ថ្ងៃហ្នឹងសុំម៉ៅវរៈបត់ដាច់ហើយចាទៅណាក៏យកវរៈបត់ដែរនិយាយទៅពោតែវរៈបត់ទេហើយនេះតួឯកស្រីរបស់យើងគឺបានផ្លាក់កៅអៅហើយហើយចេញមករំសបាយជាមួយនឹងពូម៉ាក់ជាមួយនឹងសាច់ញាតិហើយចាខ្ជូតហ្មងណា ជាប់ពាក្យពូម៉ាក់បកកែសបាយប៉ុណ្ណឹងឯងចុះតម្រាំដល់ថ្ងៃការរបស់ពូម៉ាក់ខ្ញុំហ៎ក្នុងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងជួបគ្នានៅវីដេអូក្រោយ bye bye.